កូនមាសឪពុកកូនចូលធ្វើនៅសេចក្តីមេត្តាចំពោះសត្វលោកទាំងឡាយដែលស្ថិតនៅលើផែនដីបើកូនមានមេត្តាបើកូនមានសេចក្តីអត់ធន់ចំពោះអ្នកដទៃទីដែលកូននៅនោះនឹងបាននៅសេចក្តីសុខកូនមាសឪពុកសេចក្តីមេត្តានេះហើយដែលជាផ្លូវនាំមកនៅភាពមានសោមនស្សសេចក្តីស្ងប់ទាំងផ្លូវកាយផ្លូវចិត្តផ្លូវវាចាដែលយើងពោលកូនមាសឪពុកបើយើងមានមេត្តានៅក្នុងចិត្តទោះយើងទៅទីចិត្តទីឆ្ងាយឯណាក៏យើងមិនអត់នៅអាហារដែលយើងមិនមានដែរកូនមាសឪពុកកូនដឹងទេថាធម៌មេត្តានេះជាធម៌មួយដែលរងាប់នៅមនុស្សដែលមានកំហឹងឲ្យបាត់ខឹងមនុស្សដែលកំណាញ់ឲ្យបាត់កំណាញ់មនុស្សដែលស្អប់ឲ្យប្រែមកជាស្រឡាញ់ធម៌មេត្តានេះគឺជាថ្នាំពៅមួយជាមន្តស្នេហ៍មួយដែលទាក់ចិត្តទាក់ទាញដោយសារយើងមានមេត្តាចំពោះអ្នកដែលនៅជុំវិញខ្លួនធម៌មេត្តានេះបើយើងកាន់ខ្ជាប់ខ្ជួននោះយើងមាននៅភាពជ្រះនៅភាពថ្លាមានពន្លឺអ្នកដទៃមើលមកយើងថាជាមនុស្សមានសេចក្តីស្ងប់ជាមនុស្សមាននៅភាពមិនក្រោធខឹងដល់អ្នកដទៃកូនមាសឪពុកដឹងទេថាមេត្តានេះជាផ្លូវនាំទៅនិព្វានជាផ្លូវនាំទៅសួគ៌ឋានជាផ្លូវដែលមិនធ្លាក់នៅអបាយជាផ្លូវនាំមកនៅភាពរុងរឿងបើកូនមានចិត្តខឹងកូនត្រូវយកធម៌មេត្តាមកដាក់ក្នុងចិត្តបើកូនមានចិត្តលោភលន់នឹងអ្វីកូនត្រូវយកមេត្តាយកមកដាក់ក្នុងចិត្តបើគេខឹងយើងយើងយកមេត្តាទៅរំលត់បើគេស្អប់យើងយើងយកមេត្តាទៅរងាប់បើគេកំណាញ់ដាក់យើងយើងយកមេត្តាទៅសងដោយភាពអាណិតអាសូរចំពោះគេធម៌មេត្តានេះបើយើងរក្សាខ្ជាប់កូនដឹងទេមានអានុភាពណាស់កូនមាសឪពុកពុកសូមផ្ដាំបើយើងមានសេចក្តីល្អចំពោះគេចំពោះអ្នកនៅជុំវិញខ្លួនយើងទៅទីណាក៏គ្មានសត្រូវប៉ុនបងបៀតយាយីយើងដែរសេចក្តីមេត្តានេះប្រៀបដូចជាសេនាដូចជាអាវុធដ៏មុតស្រួចដែលសម្រាប់ការពារយើងរាល់គ្រប់សកម្មភាពអាវុធមេត្តានេះហើយដែលធ្វើមិនឲ្យមនុស្សស្លាប់ដែលធ្វើមិនឲ្យមនុស្សដទៃក្តៅក្រហាយគឺអ្នកដទៃទទួលបាននូវភាពស្ងប់ក្នុងផ្លូវចិត្តផងស្ងប់ទាំងផ្លូវកាយផងគេត្រេកអរនឹងកូនសេចក្តីមេត្តានេះអាចរងាប់បងនៅភ្លើងទោសៈភ្លើងហិង្សាដែលកើតមានបានវាចាដែលមានមេត្តាគឺជាវាចាដែលមានអំណាចវាចាដែលមានមេត្តាគឺជាវាចាដែលមានភាពលីលំដោយភាពផ្អែមឈ្ងុយឈ្ងប់ចិត្តដែលមានមេត្តាគឺជាចិត្តដ៏ថ្លាថ្វង់ដូចជាទឹកនៅក្នុងបាតទន្លេចិត្តដែលមានមេត្តាប្រៀបដូចជាកញ្ចក់សម្រាប់ឆ្លុះភាពអាក្រក់ឬល្អកាយដែលមានភាពទន់ភ្លន់ ប្រៀបដូចជាកន្ទេលដែលមានភាពត្រជាក់ប្រៀបដូចជាខ្នើយនិងពូកដែលមានភាពត្រជាក់ប្រៀបដូចជាផ្ទះដែលមានដំបូលគ្មានភ្លៀងហូរចូលដល់សរុបមកវិញនេះកូនមាសឪពុកសេចក្តីមេត្តាគឺជាធម៌មួយដែលរងាប់បងនៅភ្លើងកំហឹងភ្លើងទោសៈដែលអ្នកដតីបង្កាត់មេត្តានេះគឺជាទឹកអម្រឹតយើងអាចយកទៅលាងយកទៅលុបនៅអំពើដែលគេធ្វើមកលើយើងដោយភាពក្តៅក្រហាយដោយភាពគុំគួននោះឲ្យរលត់បាត់ទៅផងណាកូនមាសឪពុកចូលកូនចាំ។